let's start learning more about sex, gender, and sexuality, okay? Okay, chẳng con ngọc này dương to vì sắp đam muốn dân gì vì cả vì vót rồi bọc mình sấy mình này cả lắc đồ vì vót bọc con đó nè tôi chỉ mùi những đâu tôi chỉ mùi những hay rồi bọc sấy ngày nay dương riêng làm phí tôi chỉ mùi những hết tôi chỉ mùi những gender okay gender okay hết cái miết hết cái class mình ấy sấy prop okay tươi okay alright thank you so much. Okay. So firstly, our sex is determined when we are born based on our genes and reproductive anatomy. So whether we have female or male reproductive organs. Okay, chẳng tôi nhận cứu rồi bao xây các bạn gì sẵn tập là sẵn. Cái tha hết cái chiều vây để dương ban cầm nát, nè, để ban cầm nát được cả tranh tăng từ dương tiêu ruột, tăng từ tiêu ruột mới đang người ta hết profit xây bàn, mày đấy. Chắc các mưa mô tầm 4 nhưng ai mưa đăng thạc mình profit xây bàn mày đấy. Mưa profit mình chỉ ngồi ngồi. Ok, chẳng nói chứ, nhưng ai đăng bàn này, okay, thank you. Okay. So next, gender is socially constructed characteristics of women and men, such as gender norms and roles. Cảm ơn thầu ngọc nía. Con ngọc nía mượn ngọc nía, bốc lực lệ nát, nam mũi, rồi bắt sực cây nhưng mà đó đây là cái cuốn, đây sừng côm cái, đây sừng côm nếp ban bằng cỡ lớn, đời xa cả ta, cái ta cái, bắt tháng với cái tuần tỷ, anh ấy trong bên đây thành trẻ con này. Tiện tôi mới dừng công bao nhiêu việc hiện sáng tuy nhiên cũng not tham một lúc tuy nhiên phi của thế tôi pro hành sấy mày đấy pro hành sấy bây giờ mình hơi cho cái kia mình chỉ làm mà bây giờ phơi nó khóc nghề chân đấy nước pro chân cái ta cứ bóc cái thứ mớ cái chơi chất đi chụp phát si ấy nè lên game lên ai chơi là phim nước sấy với sấy cái là mấy thôi ta luôn tiện tôi chúng mình ca mang cái nè này hết nhà luôn cho lên đây là lục như phi cho lưỡi nhà bộ ra nè cho okay thank you. Okay, so some of the examples of genders are female, male, and others, which include no gender or transgender. Sorry. Chẳng có những mưa ngọc nhé từ tôi chỉ muốn những gender nè gender bao nhiêu cái miền được du ban prap muốn chẳng thay những miền pet prop pet sấy chẳng có những mưa xanh bao nhiêu cứ sấy kì about no gender ok những mưa ngọc nhé cứ nó chỉ nói cứ mình này cái con mình sắp lại chất vô pet nam mùi thế mình này tập prop các bạn mình lúc đã biết pet copy project okay yeah okay alright great thank you. Okay. So lastly, our sexuality is sexual feelings, thoughts, attractions, and behaviors that we have towards other people. So basically, who we are attracted to. Okay. Chẳng dương mượt ngọc nè nghe dương tập của môi nhất từ bạn dây đọc nè mấy cô nè ok dương mượt ngọc nhất cứ tiện tông cho môi nằm flow page nè flow page cứ copy flow knol này nè con nè flow knol cái bật bàn flow page bật bàn thì tập bớt đăng tay giáp vào ok chẳng dương mượt ngọc nhất cứ tiện tông cho môi nằm rom ca cướp nè thiệt tiện tiên hay nâng cặp cái giáp flow page đại miến tập căn này tập tay xây việt nhân này tha ôn ngọc nhất cứ chìm nói nhất cứ tiện tông cho môi nâng sạch đây sờ lanh mình tha pro mình tha xây thì ngọc cứ rất là miên sạch đây sạch sờ lanh nó có thể dương phòng lớn cứ dương trong miên này cái con miên pro sa này phát trong miên đây này phát trong miên quần hết cọc này cứ sờ lanh hết cọc miên này ok chẳng chăm bán đó chẳng là cứ tiện tông cho môi nâng sờ hết ok chẳng cứ ca sờ lanh bọc cướp copy ca sờ lanh rồi bóc trong pro sa rồi mình sáng slide bẹt xì và then nó phê là dương không lớn dương trong bán dương sờ lanh như thế lanh bỏ ra nhưng mà hai slide slide như thế okay great thank you. Okay. So some examples of sexuality will include heterosexual, where we like the opposite gender, and homosexual, where we like the same gender, and bisexual, where we like both genders. Both gender. Okay, chẳng dương mới tôi bị chuyện prap chẳng mình mình năng ngọc nè chẳng nick cái tiết tông cho mình năng flap page được nè
អូនទាំងអស់គ្នាវាអត់ដែលស្ដាប់លោកគ្រូសោះអញ្ចឹងយើងមើលទាំងអស់គ្នាតេតទៅជាមួយនឹង club page យើងមើលទាំងអស់គ្នាអញ្ចឹងនេះគឺស្អីគេប្រុសគឺស្រីនេះបាទប្រុសនិងស្រីអញ្ចឹងយើងមើលណាអញ្ចឹងយើងមើលយើងអានត្រូវទេនេះស្អីគេហេគេកូន heterosexual មានន័យថាតេតទៅជាមួយនឹងប្រុសនិងស្រីភេទខុសគ្នាភេទផ្ទុយគ្នាអញ្ចឹងនេះវិញកូនស្រីនិងស្រីអូខេការស្រឡាញ់ស្រីនិងស្រីចុះកណេះវិញប្រុសនិងស្រីមានន័យថាគិតស្រឡាញ់បានតែពីរមានន័យថាប្រុសក៏បានហើយគិតទៅស្រឡាញ់ស្រីគ្នាក៏ទៅបានដូចគ្នាដែរអញ្ចឹងមានន័យថានឹងគឺជាលក្ខណៈស្រឡាញ់ភេទផ្ទុយគ្នាក៏បានស្រឡាញ់ភេទដូចគ្នាក៏បានអ្នកទាំងអស់ហ្នឹងណាតែគេឲ្យឈ្មោះថាស្អីគេ bisexual អូខេអញ្ចឹងយើងមើលទាំងអស់គ្នាអូខេអញ្ចឹងយើងមើលខាងក្រោមនេះស្អីគេការស្រឡាញ់ភេទផ្ទុយគ្នាប្រុសហើយនិងស្រីយើងគ្រូប្រាប់អញ្ចឹងការស្រឡាញ់ភេទដូចគ្នាការស្រឡាញ់ភេទទាំងពីរមានន័យថាប្រុសក៏បានស្រីក៏បានអញ្ចឹងមានទេនៅភូមិយើងមានតែស្រឡាញ់ស្រីក៏បានប្រុសក៏បានណាចិត្តទៅលេងប្រុសបាត់ទៅគាត់ទៅយកស្រីម្នាក់ទៀតមានទេអត់មានទេមានតែប្រុសមានតែប្រុសទេអូខេដឹងហើយយ៉ាមានតែស្រី Alright thank you so much Okay. So, everybody is entitled to have rights to their sexuality. So we have the freedom to choose our own sexuality and there is no right or wrong. Okay. នឹងដកមកមុខមួយហើយពីរនាក់នឹងយើងមើលទាំងអស់គ្នាក្មេងៗទាំងអស់គ្នាទាក់ទងជាមួយនឹងសិទ្ធិនៃការសិទ្ធិនៃផ្លូវភេទមានន័យថាយើងត្រូវតែមានសិទ្ធិទាំងអស់គ្នាការសម្រេចចិត្តស្រឡាញ់ណានៅប្រទេសរបស់យើងគឺអាចស្រឡាញ់បានប្រុសនិងប្រុសណាស្ទើយមានន័យយើងនិយាយពីស្ទើយអាចរៀបការបានបញ្ហាទេច្បាប់នៅស្រុកយើងណាអញ្ចឹងយើងមើលទាំងអស់គ្នាយើងអត់រើសអើងទេប៉ុន្តែអ្នកភូមិអ្នកអីដែលនៅជាមួយយើងគាត់រើសអើងប៉ុន្តែយើងមើលអ្នកទាំងអស់គ្នាមានអ្នកស្អីគេកូនមានអ្នកមានសេរីភាពក្នុងការជ្រើសរើសណែនៅស្រុកយើងណាអ្នកមានសេរីភាពក្នុងការជ្រើសរើសការសម្គាល់ផ្លូវភេទអូខេផ្លូវភេទរបស់អ្នកគ្មានអ្វីដែលត្រូវខុសឬក៏ត្រូវទេមានន័យថាបងទាំងអស់គ្នាណាការជ្រើសរើសរបស់យើងគឺបានបងអាចស្រឡាញ់អូនជាស្រីអាចស្រឡាញ់ប្រុសបានអញ្ចឹងណាប៉ុន្តែបងជាស្រីអាចស្រឡាញ់ស្រីដូចនេះក៏បានដែរមានសិទ្ធិយល់មានសិទ្ធិទេអានេះគឺទាក់ទងជាមួយនឹងផ្លូវភេទយើងអាចស្រឡាញ់បានស្រេចយើងទេអត់បញ្ហាទេអូខេយល់គ្រូនិយាយទេក្នុងចំណុចនេះណាបាទទាក់ទងជាមួយនឹងសិទ្ធិរបស់យើងការស្រឡាញ់របស់យើងអូខេយើងនឹងដឹងទៀតអូខេ thank you so much Okay, so now it's time for a little game. So you will have to match 3 words that we have just learned: sex, gender, and sexuality with the description in the boxes. So when I read out each description, then can everyone shout out the answer to which one is the matching word to the description? Okay, so let me explain first. Yeah. បងប្អូនអ្នកគ្នាឥឡូវយើងប្រៀបដូចជា link game សិនមើលម្នាក់ទាំងអស់គ្នាមើលម្នាក់សិនទូទុកវត្តតាទៅទៅយើងមើលអ្នកទាំងអស់គ្នាថ្ងៃនេះយើង link game មួយគឺតារាងនៅលើកញ្ចក់កុំព្យូទ័ររបស់យើងអញ្ចឹងគឺចង់ឲ្យយើងនឹងគឺគូសបកងអូខេភេទ gender ហើយនឹងផ្លូវភេទអូខេឥឡូវយើងមើលទាំងអស់គ្នាគិតនឹងអានហើយបន្ទាប់មកទៀតយើងទាំងអស់គ្នាស្រែកថាតើវាត្រូវឬខុសបើខុសស្រែកតែខុសអូខេឬក៏ yes ឬក៏ no ចាំបានទេយើងមើលទាំងអស់គ្នាកូនក្រុមមនុស្សដែលមានភាពទាក់ទាញសម្រាប់អ្នកតើវាស្ថិតនៅក្នុងក្រុមណាមួយយល់ទេ gender ឥឡូវចាំគិតអានទាំងអស់គ្នាអូខេ so let's start practice Okay. So the first description is who you are attracted to. So what word does this describe? Is it sex, gender, or sexuality? ចាំបងយើងអស់គ្នាយើងមើលទាំងអស់គ្នាក្រុមមនុស្សដែលមានភាពទាក់ទាញសម្រាប់អ្នកចាំបងជាក្មេងស្រីតើមួយណាទេបងទីមួយទាំងអស់គ្នាស្អីគេថាអីគេ Pet, sex, they say sex. So that's correct? No, that is wrong. It's sexuality. Yeah. Correct. So who we are attracted to, remember? Like the different genders? Different. Mình đây là complex nè. Complex nè. Remember this? Tôi chỉ mùi nắng. Thằng này mình đấy. Nè. Ok. Châu phê. Chào bạn đấy. Dạ, chân dương mưa từng ngọt nè ná. Nếu cứ cá sả lanh phết tôi nè. Cứ sầm rạp tôi dương. Ok. Yeah. Okay. Thank you. How about next? Next one. So
second description is the parts you were born with. So what word would this describe? Is it sex or is it gender? Part of were born with ចាំបងប្អូនគ្នាផ្នែកផ្សេងដែលអ្នកកាត់មកដូចគ្នាមានន័យថាការស្រឡាញ់ដូចគ្នាអញ្ចឹងមួយណាមួយស្ថិតក្នុងនេះ Head. ហ៎ Head. They say gender. No. They call it gender. No, only one. The reproductive organs you are born with. Okay. ចឹងខុសណាមិនមាន gender ទេនេះគឺជាគេកូន sex. Okay, page. Okay. Okay. All right. And the last one is last one. Gender. Okay. Perfect. Yeah. Perfect. Okay, anyway, good job everyone. Hopefully you are clear with these three. Yeah, great. Okay, so we move on. Yep, we can move. Hey, hi everyone. So now we'll be talking about intimate relationships. ចាំបងប្អូនគ្នាបើសភៅមើលបន្តមកទៀតបើសភៅមើលបន្តមកទៀតកំសិនបែកគណិតចិត្តស្និទ្ធបើសភៅមើលបន្តមកទៀតគឺយើងតាក់ទងជាមួយស្អីគេកូនទំនាក់ទំនងចិត្តស្និទ្ធតើការតាក់ទងចិត្តស្និទ្ធមានអីគេមានជាមួយណាក៏ខ្លះយើងរឿងថ្ងៃនេះមិត្តភក្តិហើយណាទៀតបងប្អូនហើយនឹងក្រុមគ្រួសាររបស់យើង Yes Okay, thank you so much. Okay, so what are intimate relationships? They are physical and or emotional closeness between two people. So they can be our family, our friends, and our romantic partners. Okay, អញ្ចឹងពីចង់មានន័យថាភាពជិតស្និទ្ធហ្នឹងគឺអាចតាក់ទងជាមួយនឹងមិត្តភក្តិរបស់យើងដូចគ្រូបាននិយាយអញ្ចឹងមិត្តភក្តិរបស់យើងក្រុមគ្រួសាររបស់យើងបងប្អូនរបស់យើងណានឹងគូស្នេហ៍បាទនឹងគូស្នេហ៍មានគូស្នេហ៍នេះក្នុងរូបភាពនេះគូស្នេហ៍បាទនេះគឺភាពជិតស្និទ្ធការស្រឡាញ់គ្នាណាប៉ុន្តែបើចំពោះគូស្នេហ៍របស់យើងគឺការស្រឡាញ់បែបខ្លួនគឺខុសគ្នាយល់ទេយ៉ាស្រឡាញ់បែបផ្សេង Okay, yeah. All right, thank you. And so very important to intimate relationships are setting boundaries. And boundaries are limits that we create to protect our well-being in the relationship. បងប្អូនទាំងអស់គ្នាយើងមើលទាក់ទងនឹងព្រំដែនយ៉ាយើងមើលនឹងតាគ្នាទាំងអស់គ្នាតើព្រំដែននៃការស្រឡាញ់មានកម្រិតទេមានឥឡូវយើងមើលណាទាំងអស់គ្នាព្រំដែនគឺជាចំណុចអីគេគឺជាស្អីគេកូនចំណុចអីគេចំណុចកំណត់ជាមួយណាមួយដែលអ្នកបង្កើតឡើងការពារសុខភាពគេកូនសុខភាពរបស់អ្នកនៅក្នុងទំនាក់ទំនងណាមួយបាទយ៉ាសុខភាពពលភាពមិនន័យថាការស្រឡាញ់ណាកូនណាយើងត្រូវតែកំណត់ព្រំដែនថាការស្រឡាញ់គឺមិនអាចធំធេងហួសកំណត់ទេការស្រឡាញ់គឺមានព្រំដែនរបស់វាយល់ទេដូចតែគ្រូស្រឡាញ់ជាសិនអញ្ចឹងកម្រិតបណ្ណាស្រឡាញ់បងប្អូនអ្នកផ្សេងទៀតកម្រិតបណ្ណាអត់ស្មើគ្នាទេអាហ្នឹងមកតាមមានព្រំដែនគេចង់មានន័យតែអញ្ចឹងឯង Yes Okay អាហ្នឹងគឺនិយាយរឿងមិត្តភក្តិ Okay thank you so much Okay, so what happens when we have poor boundaries? Poor boundaries will create hurt and anger for one or both sides. Okay, យើងនិយាយអំពីការកំណត់ព្រំដែនមិនល្អឬក៏មិនទេគេកូនមិនល្អឬក៏ច្បាស់លាស់ឬក៏មិនច្បាស់លាស់អាចធ្វើឲ្យគេកូនធ្វើឲ្យយើងនឹងមានការឈឺចាប់មានន័យថាបើយើងស្រឡាញ់គ្នាណាយើងសត្វតែបង្កើតទំនាក់ទំនងជាមួយគេណាមិនបានប្រមាណផងទៅគេបែកចិត្តចេញពីយើងបាត់អានេះឯងមានន័យថាអត់ច្បាស់លាស់អូខេឃើញទេគឺការបង្កើតគឺឈឺចាប់និងកំហឹងអូខេសម្រាប់ខាងណាមួយឬសម្រាប់អ្នកទាំងពីរតែម្ដងអានឹងចាំមានន័យថាឧទាហរណ៍ដូចជាបងប្អូនទាំងអស់គ្នាណាសត្វតែឧទាហរណ៍តែយើងជំនាញសង្សារមានដៃគូអីណាក្មេងៗណាសត្វតែស្រឡាញ់ស្គាល់ពេលមិនទាន់ច្បាស់ផងទៅតាក់ទងគេស្រឡាញ់គេដាក់ចិត្តគេខ្លាំងសត្វតែគួយក្រោយមកគេបែកចិត្តពីយើងខូចចិត្តទេគេខូចចិត្តទេបាទយើងខូចចិត្តបាទអញ្ចឹងមានន័យថានឹងឯងគឺការស្រឡាញ់អត់ច្បាស់លាស់អូខេការស្រឡាញ់អត់ច្បាស់លាស់ឬក៏យើងអត់ធ្វើអីច្បាស់លាស់ចាំបានទេអូខេ thank you Okay, so now it's a quiz time. So I'll ask everyone why boundaries are important and then you say either yes or no. Okay, បងប្អូនគ្នាឥឡូវយើងមើល quiz សំណួរចម្លើយ
អូនអត់គ្នាគឺត្រូវតែឆ្លើយលោកគ្រូថាតើវាត្រូវឬក៏ខុសអ្នកណាដែលឆ្លើយត្រូវគឺបានរង្វាន់ហើយនេះអូខេឥឡូវចំនួនចម្លើយរបស់យើងគឺមាន4ត្រូវឆ្លើយទាំងអស់គ្នាតើវាខុសឬក៏ត្រូវឥឡូវត្រៀមហើយនៅអូខេ let's go Okay, so will boundaries lead to better mental health? Yes or no? ចាំបងប្អូនគ្នាគេថាតាក់ទងជាមួយនឹងតាក់ទងជាមួយនឹងស្អីគេកូនតាក់ទងជាមួយនឹង mental health មានន័យថាអារម្មណ៍ផ្លូវចិត្តឬក៏តាក់ទងជាមួយនឹងអីទាំងអស់ហ្នឹងតើការស្រឡាញ់នឹងមានដែនកំណត់អត់មានសារៈសំខាន់អត់មាន yes or no Yes. oh Correct. yeah ទៀតដៃមួយ Yay, correct. Okay, so the next question is, will boundaries make you smarter? Yes or no? ជាមួយនឹងសារៈសំខាន់នៃព្រំដែនណាសារៈសំខាន់នៃព្រំដែនណាយើងមើលទាំងអស់គ្នាសារៈសំខាន់របស់វា becoming a smarter មានន័យថាយើងធ្វើឲ្យវាមានចំណុចមានន័យថាតាក់ទងជាមួយនឹងយើងនិយាយទៅគេคล้ายទៅជាណែម៉ាស់ smarter មានន័យថាយើងគឺជាអ្នកដែលខ្លាំងឬក៏ដែលមានគំនិតល្អតើវាអាចខុសឬក៏ត្រូវឥឡូវមើលអ្នកទាំងអស់គ្នាសិនអាពីរនេះអង្គុយជិតគ្នាបានទេដកមុខមួយហើយយើងមើលទាំងអស់គ្នាទី2គេថាតើព្រំដែននឹងវាមានសារៈសំខាន់យ៉ាងណាយើងមើលណាមើលនេះសិនឥឡូវដកអង្គុយនេះមួយវាស្ដាប់អង្គុយណាមកទៅលឿនអង្គុយនេះសិនអង្គុយនេះស្ងៀមចឹងស្ដាប់លោកគ្រូសិនឥឡូវយើងមើលណាទី2ណាគេថាតាក់ទងជាមួយនឹងព្រំដែនដែលមានសារៈសំខាន់ណាយើងមើលទាំងអស់គ្នាណាតាក់ទងជាមួយយើងមានគំនិតឆ្លាតណាឆ្លាតវាងវៃមានន័យថាបើសិនយើងតាក់ទងគ្នាអីយ៉ាងណាយ៉ាងណីហ្នឹងយើងមានគំនិតឆ្លាតមិនទៅដល់ដាក់ចិត្តស្រឡាញ់គេភ្លាមទេឧទាហរណ៍ហ្នឹងណាគេសួរថាបើយើងមានគំនិតឆ្លាតអញ្ចឹងតើវាត្រូវអត់ត្រូវឬក៏ខុសត្រូវ Yes or no Yes oh they say yes Oh no, the correct answer is no. Boundaries will not make you smarter. មានន័យថាតាក់ទងជាមួយនឹង boundaries គឺមិនអាចធ្វើឲ្យយើងគឺមានគំនិតល្អប្រសើរបានទេចាំបានទេណាអូខេចាំថាបាន number 3 let's see Okay, so never mind. So let's try number 3. So will boundaries create healthier relationships? Yes or no? ចឹងតាក់ទងជាមួយនឹង boundary គឺតាក់ទងនឹងព្រំដែនចាំមានព្រំដែននៃការស្រឡាញ់ឧទាហរណ៍អញ្ចឹងណាតើធ្វើឲ្យសុខភាពនៃការទំនាក់ទំនងរបស់យើងល្អប្រសើរទេយល់ទេ No yes or no Yes oh this one say yes and behind they say no which one is correct Okay, so the correct answer is yes. Boundaries will lead to healthier relationships. yes the only one so yes correct Okay, so for number 4, are boundaries important because they create more effective communication? Yes or no? ខ្ញុំមើលទាំងអស់គ្នាតាក់ទងជាមួយនឹង boundary គឺ number 4 លេខ4គេថាធ្វើឲ្យយើងគឺមានទំនាក់ទំនងរបស់យើងកាន់តែប្រសើរឡើងតើបងគិតយ៉ាងណាត្រូវឬខុសកាន់តែប្រសើរឡើងចា yes they say yes only one say yes and how about the other yes or no Yes oh my god they have the contrast two answers Okay, the correct answer is yes. Yes, boundaries will lead to more effective communication. Perfect. Okay, great. Okay, so just to recap, boundaries improve mental health, but they do not make you smarter. And boundaries create healthier relationships and more effective communication. Okay, យើងមើលទាំងអស់គ្នាគឺតាក់ទងជាមួយនឹង boundary ហ្នឹងណាមើលម្នាក់សិន boundary គឺធ្វើឲ្យសុខភាពផ្លូវចិត្តរបស់យើងគឺប្រសើរឡើងមែនទេណាស្អីគេ boundary មានន័យថាការកំណត់ព្រំដែនឬការកំណត់នៃការស្រឡាញ់ឧទាហរណ៍អញ្ចឹងណាគឺធ្វើឲ្យសុខភាពផ្លូវចិត្តរបស់យើងបានប្រសើរឡើងបើយើងស្រឡាញ់ណាអញ្ចឹងធ្វើឲ្យសុខភាពរបស់យើងផ្លូវចិត្តរបស់យើងគឺអូសប្បាយចិត្តទីវាណាយល់ហើយណាបាទហើយ boundary តាក់ទងជាមួយនឹងស្អីគេដើម្បីឲ្យភាពឆ្លាតវៃធ្វើឲ្យយើងអាចឆ្លាតវៃជាងមុនទេអត់ទេគឺអត់ស្លាប់វៃជាងមុនទេយ៉ាកាន់តែលួងអូខេ right thank you so much Okay, so when we cross boundaries, this may lead to physical and emotional abuse, which is when
your partner causes you bodily or mental harm. អូខេយើងមើលទាំងអស់គ្នាណាការធ្វើបាបផ្លូវចិត្តណាការធ្វើបាបផ្លូវកាយឬក៏ផ្លូវចិត្តហ្នឹងគឺធ្វើដល់ពេលដែលដៃគូរបស់អ្នកនេះគឺបំពេញណាបំពេញទៅលើព្រំដែនរបស់អ្នកឧទាហរណ៍ថាមានសង្សារអញ្ចឹងសត្វតែគេស្រឡាញ់យើងទៅបាទយើងមានសង្សារអញ្ចឹងសត្វតែគេចាប់ដើមធ្វើអ្វីមិនអមឬខ្លួនយើងអញ្ចឹងយើងសប្បាយចិត្តទេបាទវាធ្វើឲ្យយើងបាត់បង់អីគេកូនបាត់បង់គេខ្មាស់ឬក៏យើងខូចខ្លួនប្រាណខ្លួនអីណាកូនណាអញ្ចឹងធ្វើអារម្មណ៍របស់យើងគឺយើងឃើញទេយើងធ្វើឲ្យយើងនេះអារម្មណ៍របស់យើងនេះចាប់ដើមពិបាកសិតខូចចិត្តណាគឺធ្វើឲ្យយើងគឺមានបញ្ហាផ្លូវចិត្តចាំបានណាអូខេ great Okay, so the last one is communicating with others. We must remember to listen, control our emotions, and be honest. So it's very important to communicate with others well because we need to be clear of our own and each other's needs. Okay, អញ្ចឹងដូចបងស្រីបាននិយាយអញ្ចឹងតាក់ទងជាមួយនឹងយើងត្រូវតែស្អីគេកូនត្រូវតែមានការទំនាក់ទំនងជាមួយនឹងអ្នកដទៃផ្សេងទៀតអូខេត្រូវតែមានទំនាក់ទំនងអញ្ចឹងស្អីគេកូនការប្រស័យតាក់ទងរវាងគ្នាមានន័យថាការគ្រប់គ្រងលើអារម្មណ៍របស់យើងណាគ្រប់គ្រងលើអារម្មណ៍របស់យើងដើម្បីយើងមានភាពស្មោះត្រង់ចាំបានណាឥឡូវយើងមើលម្នាក់ទាំងអស់គ្នាកូនការប្រស័យតាក់ទងគ្នាដោយស្មើភាពស្មោះត្រង់មើលណាសាននិយាយគ្នាអញ្ចឹងការប្រើប្រាស់សរសៃទាក់ទងគ្នាដោយភាពស្មោះត្រង់និងគោរពអីគេកូនគោរពគឺជាសអីគេកូនយើងមើលនេះអ្វីដែលឲ្យទំនាក់ទំនងនោះគឺរឹងមាំយូរអង្វែងមានន័យថាកាលណាយើងទាក់ទងគ្នាបានល្អទៅណាទំនាក់ទំនងរបស់យើងណាគឺកាន់តែល្អមានន័យថាយើងត្រូវចេះអីគេមានអាការយល់ចិត្តការអីទាំងអស់នឹងឯងចាំបានទេណាពីនេះនឹងជួយមុខមួយ Yes ស្ដាប់គ្នាទេ Okay thank you so much Yes Okay, great. Now we'll be moving on. Okay, so now we'll be learning more about mental health. Okay, ឥឡូវទី3យើងនឹងរៀនអំពីសុខភាពផ្លូវចិត្តបងប្អូនមានសុខភាពផ្លូវចិត្តទេមាន Okay, yeah. Okay. So mental health has two parts. So it will be psychological and emotional well-being, which is how we think and feel, and social well-being, which is our interaction and relationships with other people. Okay, ដូចបងស្រីបាននិយាយចឹងថាចង់ជួបអូនថាដូចមិនដេចដែលហៅថាសុខភាពផ្លូវចិត្តណាដឹងបានអ្វីទៅជាសុខភាពផ្លូវចិត្តណាដឹងអ្វីទៅជាសុខភាពផ្លូវចិត្តដែលសុខមាលភាពទៀមផ្លូវអារម្មណ៍និងផ្លូវចិត្តអូខេសុខមាលភាពសង្គមចេះទៅជាមួយសង្គមគឺយើងរកអានមិត្តភាពបងប្អូនទាំងអស់គ្នាហ្នឹងឯងគេហៅសុខភាពសង្គមអូខេចាំបានទេគូណាOkay, great. Okay, that's great. Thank you. Okay. So some of the possible warning signs that our mental health may not be at its best is when we experience symptoms like the lack of energy, the inability to perform daily tasks, and feeling of irritability and too little or too much sleep. យើងមើលមករូបសញ្ញានេះទាំងអស់គ្នាទៅគិតអង្គុយនេះមានអារម្មណ៍យ៉ាងម៉េចណាគិតកំពុងតែអស់សង្ឃបាក់ទឹកគិតបាក់ទឹកចិត្តទាក់ទងជាមួយយើងមើលរូបបេះដូងនេះមានន័យថាចិត្តស្រឡាញ់គេគឺបែកបាក់អូខេអញ្ចឹងយើងមើលទាំងអស់គ្នាបើយើងមើលមកគឺគ្មានកម្លាំងកំហែងអានេះគឺទាក់ទងជាមួយនឹងសញ្ញាដាស់តឿនផ្សេងទាក់ទងជាមួយនឹងផ្លូវអារម្មណ៍យើងមើលគឺគិតគ្មានកម្លាំងកំហែងអង្គុយគឺស្ញះស្ញយណាមានកម្លាំងកំហែងទេបាទមិនអាចធ្វើឲ្យមិនអាចធ្វើឲ្យគេកូនមិនអាចធ្វើឲ្យសកម្មភាពមិនអាចធ្វើសកម្មភាពផ្សេងបានទេអូខេអញ្ចឹងយើងមើលមួយទៀតគឺភាពឆាប់ខឹងមួម៉ៅគិតឆាប់ខឹងមួម៉ៅណាគេថាដេកតិចពេកឬក៏ច្រើនពេកមានន័យថាគិតដេកមិនលក់បក់មិនហើយសោះតំណងពេលដេកក៏ដេកបាទពេលដេកក៏ដេកនឹងពី3យប់បានភ្ញាក់ម្ដងចាំបានណាអូខេOkay, thank you so much. Okay. So to improve our mental health, we can engage in some self-care strategies. So they include eating healthy meals and balanced meals with carbohydrates, proteins, fruits, and vegetables. And we can also engage in physical activity and exercise regularly.
have sufficient sleep of 8 to 10 hours, and have a strong social support with family and friends. អូខេអញ្ចឹងដូចបងស្រីបាននិយាយចឹងថាតេតតងជាមួយនឹងការគ្រប់គ្រងយុទ្ធសាស្ត្រនេះគឺការមើលថែទាំខ្លួនឯងនៅពេលដែលយើងបាក់ទឹកចិត្តគ្មានណាគេមកជួយមើលថែទាំយើងទេបាក់ទឹកចិត្តចង់មានន័យថាដូចយើងបែកបាក់គូស្នេហ៍របស់យើងអានោះធ្វើជ្រុលនេះអញ្ចឹងបងប្អូនទាំងអស់គ្នាយើងមើលញ៉ាំអាហារដែលមានសុខភាពនិងជីវជាតិអ្នកខ្លះទៅញ៉ាំតែសន្លំជូរចឹងយើងដូរទៅយើងញ៉ាំអីផ្សេងទៀតបាទ អូខេយើងមើលទាំងអស់គ្នាគឺសកម្មភាពរាងកាយទាក់ទងជាមួយនឹងរាងកាយរបស់យើងយើងក៏តែមានសកម្មភាពហាត់ប្រាណហាត់អីឈប់គិតរឿងទាំងអស់នោះណាតណាបែកចិត្តបែកអីក៏យើងឈប់បាក់ទឹកចិត្តទៅណាទី3គឺយើងនិយាយអំពីអូខេដេកឲ្យបានគ្រប់គ្រាន់អ្នកខ្លះគឺដេកមិនដែលលក់ទេនៅពេលដែលមានបញ្ហាអញ្ចឹងប៉ុន្តែយើងធ្វើម៉េចត្រូវតែព្យាយាមដេកឲ្យលក់កុំគិតតែកាលណាគួរក្បាលយើងកុំគិតបាទ ទទួលការគំអីគេកូន control ខ្លាំងពីមជ្ឈដ្ឋានខាងក្រៅអញ្ចឹងបើយើងមានបញ្ហាទាំងអស់នោះឬក៏មិត្តភក្តិយើងបងប្អូនយើងមានបញ្ហាទាំងអស់នោះយើងព្យាយាមដល់កម្លាំងទឹកចិត្តគាត់យល់ទេដល់កម្លាំងទឹកចិត្តគាត់បើគាត់មានបញ្ហាបាក់អារម្មណ៍ផ្លូវចិត្តគឺព្យាយាមលើកទឹកចិត្តគាត់អូខេ well done thank you Thank you. So now that we have learned the importance of mental health, let's create our own self-care plan. So you can write down 3 activities that you enjoy doing on textbook page 148. Do you find a... អ្នកណាមានសភៅគឺទៅសេលើសភៅអ្នកណាអត់សភៅគឺសេលើក្តារអញ្ចឹងយើងមើលទាំងអស់គ្នាសភៅទំព័រទីម៉ានដែលយើងត្រូវបកសេមកមើលទាំងគ្នាទី133ហ្នឹងហើយ ខ្ញុំសូមសរសេរសកម្មភាព3យ៉ាងដែលអ្នកចូលចិត្តធ្វើអូខេសរសេរដល់អូខេតោះយើង go សូមសរសេរ so let them start now Yeah, you can just write, but some examples maybe is spending time with friends, eating and sleeping, but you can write whatever you want. Then we can get someone to share maybe later. អញ្ចឹងយើងសរសេរហ្នឹងគឺតាក់ទងជាមួយនឹងបញ្ហាផ្លូវចិត្តដើម្បីកាត់លះបង់បញ្ហាផ្លូវចិត្តរបស់យើងបានតើយើងត្រូវធ្វើរឿងអីខ្លះដើម្បីឲ្យខ្លួនយើងបានប្រសើរឡើងចាំបានទេណាតែយើងរៀនមិញណាអញ្ចឹងនៅក្នុងនេះគេឧទាហរណ៍គឺយើងត្រូវតែចំណាយពេលជាមួយនឹងមិត្តភក្តិរបស់យើងបានច្រើនឈប់គិតរឿងទាំងអស់នោះទី2គឺគេនិយាយថាត្រូវតែញ៉ាំបានច្រើនដេកបានច្រើនចុះចំណែកយើងតែយើងអាចសរសេរបានទេបញ្ហាបាក់ទឹកចិត្តយើងកុំខ្វល់ខ្វាយមែនទេតែយើងអាចសរសេរតែមិនបាន3ចំណុចយើងពិសេស let's go ដើម្បីជួយយើងឲ្យកាត់ត្រូវការរូបប្រុសមួយទៀតញ៉ាំសេទៅនេះខ្លួនទៅតែយើងត្រូវធ្វើម៉េចដើម្បីឲ្យធ្វើអារម្មណ៍យើងប្រសើរឡើងក្នុងនោះគេឧទាហរណ៍យើងគឺត្រូវតែចំណាយពេលជាមួយនឹងមិត្តភក្តិរបស់យើងបានច្រើនមានន័យថានៅពេលយើងបាក់បង់ទាក់ទងជាមួយនឹងបាក់ទឹកចិត្តអីទាំងអស់នោះហើយគឺយើងត្រូវធ្វើយ៉ាងម៉េចសរសេរខ្លីៗក៏បានដែរមីណាធ្វើម៉េចឲ្យបានប្រសើរឡើងក្នុងនេះគេថាញ៉ាំឲ្យបានច្រើនដេកបានច្រើនចាប់យើងវិញតែអាចមានចំណុចឲ្យផ្លេចបានទេបាទយ៉ាដល់លេងបានច្រើនដល់លេងអញធ្វើមិននឹងសេផកស្រាកុំស្គីបាត់សេអូនឈឺក្រុមដើមទៀតអូខេមិនបានប្រសើរឡើងអេទេយ៉ាអត់មានខោហងអញតែងខំដាក់មើលសេលើណាគេនៅចាំយើងចូលចិត្តលេងបាល់ដាក់លោកត្រេបលឺអាកែវហ្នឹងរំលំដល់ទៅសេទៅ3ចំណុចនេះសេលផងណាគេអាសេនោះសេទៅអ្នក3 1 2 3បើគេថាទៅមិនចំណាយពេលជាមួយនឹងមិត្តភក្តិរបស់យើងបើយើងអាចទៅដើរលេងណាញ៉ាំមកជួរនេះអាចដើរលេងគេថាញ៉ាំអាហារឆ្ងាញ់អូនមិនត្រូវទៅញ៉ាំអាហារឆ្ងាញ់ទេញ៉ាំមកជួររេប្រាក់គ្នាទីយីមិនចាញ់មកក៏ប្រាក់ណោះខ្លាច់តែគេឲ្យមកចាញ់ស៊ីងធ្វើគេខ្លាច់ទី1ស៊ីងទី1ទៅហើយលោកគ្រូគុណច្រើនបែបនេះអត់ឃើញជាមួយមិត្តភក្តិដេកឲ្យបានច្រើនអូខេ
Okay, hurry up, everyone. Next, Davi. Okay. Rồi hơi mình nhâm mua quy trên đi. Chân này. Mực này. Nghe này cái phát. Mới vô. Nhóm. Trả lên bà. Nhóm lần nào mình khát nhóm tật bao riêng lên. Nhóm mình chu đây bạc tiền tinh. Ăn thâu. Thôi, ok, Ăn thâu đấy. Thì nó ta đây bạc nên ăn hay. Là lượng tiền. Nào đây là bay là mua lần hè. Chưa ba đấy, sẽ tôi mua lần. Vừa vậy đeo ba chân. Nên không được nên club họ trong nhà nên vừa vậy rung hè rung bên rung nên mai con chặt đi xa tới nhà cây mày tình tần lì lên No, is everyone done? Can someone just share like one person? Rồi đó. Oh, you think okay. Not yet. Only. Is anyone done? Is there anyone who is done? Okay. Met bay vào đấy. Akas still all. Saya akas still all. Cái đa lên nó lên là akas still all. Nhưng cái đa lên cái akas still all. Chắc đa lên cái anh. Met bay dùng nói vào đấy. Yes. Okay. Cái con đấy. From năm mét phía. Trao năm mét phía. Bay nè lên. Bên nó. Thế là mình. Bay nè lên. Thôi bài trên nè lên. Okay. Lên. The girl have done and can say a little bit about this. Okay. Come on. Nida. Đã lên rồi đấy. Trao năm mét phía. Bay nè lên. Trên nè lên. Chè môi mét phía. Thôi thật bài nâng đa lên nâu cần lên viên à các phiền They can see bonds. So the one is need to go for a walk to see some views, you know, to release all the stress. So that is one. So number two, TP say again, TP. Mean again. They write only one, you know, one sentence. Oh, but only one. Full meaning, you know. I So see. this is what we Okay. can do. Okay, good. Walking is good. Walking to distress is good. Yeah. Okay, thank you everyone. Hope you will do the exercises you enjoy when you're stressed, okay? Oh. So these are from Dawi. Then you can see. Yeah, I can see. So one is they talk about what we call like playing football. Nice. Sports is good. Yeah, and singing. Sing and dance. Yeah, sing and dance. What's your favorite song? And say cái chơi chết riêng này kia, riêng ba này kia. Dawi. Okay. Okay, ban. Okay, the last one, number 3, they say eat more food. Nice. Eat more food. Okay. Okay. More is good. Yeah. Okay. Okay, we need to. Good chất ta lên bye. Lần lơ đập chơi lục. Okay. Good chất riêng lên. Good chất. Okay, so here. Okay. So from Kunthia. Kunthia biết cái lá. Ăn đấy.
Tuesday. Tuesday. Okay, so today I'll be teaching about sex, STDs, and the use of contraceptives. Okay. ចាប់បងប្អូនអ្នកនាង5លេខ4គឺយើងនិយាយអំពីតកតងជាមួយនឹង sex តកតងជាមួយនឹងបញ្ហាផ្លូវភេទអូខេ Okay, so in page 149 of your textbook, right? Then so there's like a part where you can write what is safe consensual sex to you. So like what does it mean to them? Okay, ឥឡូវយើងមើលទាំងអស់គ្នាគេសួរថាតើការរំភេទអូខេមានសុវត្ថិភាពគេកូនដោយមានឯគេកូនការស្ម័គ្រចិត្តនឹងមានន័យដូចមិនដេចសម្រាប់អ្នកមានន័យដូចមិនដេចអត់ដឹងទេមែនអូខេឥឡូវយើងតិចយើងនឹងដឹងហើយតើអ្វីទៅអូខេ yeah let's go. Okay, so I'll just go on to what it usually consists of next. Okay, so there are 3 things you need to take off. So for safe and consensual sex, there has to be mutual consent and boundaries needs to be respected and is having protected sex. Okay, យើងមើលទាំងអស់គ្នាគឺពាក្យថាសុវត្ថិភាពហើយនឹងស្អីគេគឺការរំភេទអញ្ចឹងយើងមើលទាំងអស់គ្នាការគោរពលើព្រំដែនកំណត់ដោយគេដោយដៃគូមានន័យថាដៃគូរបស់យើងឬក៏តាក់ទងជាមួយនឹងអីណាការរំភេទគឺមិនមែនចេះតែយើងអីផ្ដេសផ្ដាល់ទេយល់ទេណាចេះតែរួចផ្ដេសផ្ដាល់ទេដូចយាដាប្រយ័ត្នអីមែនទេអូខេចេះទី2ទី1ស្អីគេកូនការស្ម័គ្រចិត្តទាំងសងខាងអញ្ចឹងបើសិនតែអត់ស្ម័គ្រចិត្តទេអានោះគេហៅថាការរំលោភទឹកឬការរំលោភបំពានទេអូខេមានន័យថាគេคนไม่ถูกเว้ยมาแสดงยื่นอัดสมัครเจ็ดอันนี้ไม่จับนมเปลี่ยนนะขังใส่กับอ้อยได้ขังกรอบก็ยังไม่ติดใบถึงออกนี้คือจะต้องจมวยนังการวมเพชรไอ้เก๋นโดยไอ้เก๋โดยกาปีบนออกนี้จะต้องจมวยนังกาปีแล้วยังไม่ออกนี้ไงจะต้องจมวยนังกาปีโอเคไม่ได้จากที่รวมเพชรจะต้องจมวยนังกาปีไอ้เธอไอ้Okay. Okay. Get that. Okay, so I'll say so what does consent mean? So next, consent is an agreement to do something. It's like between 2 people or like more than 2 people again. Okay, we don't say can dây dân cái thắt tiết tôngជាមួយនឹងការអត់ច្បាស់លាស់មើលលើក្តារគៀនសិនមានន័យថាការអត់យល់ព្រមពីសំណាក់នរណាម្នាក់ណាមិនចេះតែទៅប្រៀបដាក់តែអញ្ចឹងយើងអាចចាប់បាត់ពីការចាប់រំលោភបំពានផ្លូវភេទមានន័យថាទៅយល់ព្រមអូខេ yeah Okay, so I'm going to give like an analogy to understand better. So in January, right? So the school got a school trip. So you're going to the beach. So they give consent form to the parents to sign. Okay? ចឹងយើងមើលទាំងអស់គ្នាតើទៅជាមួយនឹងការយល់អូខេ consent ឬក៏ពលរបស់គ្នាមើលសាលានឹងគឺមានដំណើរទស្សនកិច្ចទៅមាត់សមុទ្រណាយើងមើលទៅមាត់សមុទ្រយើងឃើញទេ consent from design មានន័យថាតើមានអាចមានបញ្ហាអីទេបើគេកន្លះកំមុំយើងគេបានទៅលេងមាត់សមុទ្រដល់តែចប់ហើយណាគេអង្គុយញ៉ៃញងគ្នាគេ yeah okay yeah So to go for the beach, then you got consent form. So the next slide is March, right? Got another school trip to museum. So does that mean do you need another consent form or the first consent form is okay already? អញ្ចឹងយើងមើលតាក់ទងជាមួយនឹងការបារម្ភមានន័យថាដល់ពេលខែមួយទៀតបន្ទាប់នោះក៏មានបញ្ហាទៅលេងឯគេកូនទៅមើលសារមន្ទីរអាមុនតណាពីមុនតណាទៅសមុទ្រចុះលើកទី2តណាទៅលេងទៅមើលសារមន្ទីរទៅអីតើបងប្អូនគ្នាគិតថាតើការបារម្ភទាំងពីរនេះហ្នឹងតើវាអាចមានមួយទៀតឬក៏ពីរប៉ុណ្ណេះគ្រប់គ្រាន់ហើយយល់គឺនិយាយហ៎មួយឬក៏ពីរឬក៏មានទៀតthey say need more yes so you will need another consent form so similarly right if a person just because you say yes one time doesn't mean it's yes to everything else correct ចឹងដូចយ៉ាងបើសិននិយាយចឹងថាពីរគឺវាមិនមែនទេគឺត្រូវការ2 3បន្ថែមទៀតណាផ្សេងទៀតយល់ទេអូខេ okay ទៅជាមួយការ consent ការបារម្ភទម្រង់នៃការបារម្ភទាំងអស់គ្នាអូខេ
Okay, so the next slide is about so the consent form, you ask the parent to submit the consent form, but then the parent never say yes or no. So does that mean you can assume that it's a yes? ចាំបងប្អូនគ្នាបើសិនតែយើងសួរទៅលើឪពុកម្ដាយរបស់យើងណាតាក់ទងជាមួយនឹងអូខេនេះតាក់ទងជាមួយនឹងបញ្ហាដើរលេងតាក់ទងជាមួយទាំងអង្គគឺយើងឃើញសញ្ញាខ្វែងទេមិនដូចសាលារៀនដូចណាគ្នាបើយើងទៅសួរឪពុកម្ដាយរបស់យើងបើគិតនិយាយថាយ៉ាទេនេះក៏មិនណាអូខេឥឡូវយើងមើលសកម្មភាពទាំងអស់គ្នាបាទដូចសាលារៀនយ៉ាអញ្ចឹងទាំងអស់នឹងឯងគឺជាសកម្មភាពនៃការ concern ការបារម្ភណាការបារម្ភដែលនឹងមានការកត្តាទាំងអស់កើតឡើងអូខេ thank you So did they say like can they assume that they can go for a trip when the person never say submit the form? ជាងមើលអ្នកគ្នាណាតែយើងគិតថាតាក់ទងជាមួយនឹងដំណើរកម្សាន្តតែតាក់ទងជាមួយនឹងការបារម្ភទេមានយើងបារម្ភទេអាចមានតែបញ្ហាកើតឡើងទាំងអស់នោះមានទេមាន yes or no Yes. oh they say yes so what do you mean No, actually it's no. So if a person doesn't say, if a person keeps quiet, right, doesn't say yes or no, that you have to say it's a no. It's not a yes. You cannot assume it's a yes. នឹងយើងអាចមិនអាចថា yes បានទេគឺយើងថា no អញ្ចឹងណាអញ្ចឹងមិនអាចរឿងទាំងអស់នោះគឺមិនអាចកើតឡើងទេអញ្ចឹងណាឧទាហរណ៍ដំណើរកម្សាន្តរបស់សាលារៀនអូខេ school trip អីណាគឺ no អត់មានទេណា yeah Okay. So the next one is so at first, right, the parents say, okay, you can go for the trip. Then after they change their mind, they say no. So can they say no after saying yes? អញ្ចឹងយើងមើលទាំងអស់គ្នាមើលក្តារខៀនសិនពីនេះគឺវត្ត8គ្នាយ៉ាងចឹងគួរតែនិយាយគ្នាមើលណាសិនអូខេ consent form អញ្ចឹង for the parent to sign អញ្ចឹងតាក់ទងជាមួយនឹងឪពុកម្ដាយវិញអូខេតាក់ទងជាមួយនឹងពេលដំបូងហើយនៅពេលក្រោយអូខេតើឪពុកម្ដាយគឺមានការព្រួយបារម្ភអីយើងគិតថាម៉េចអូខេ the parents are allowed to say no after saying yes អញ្ចឹងយើងមើលទាំងអស់គ្នាឪពុកម្ដាយតាក់ទងជាមួយឪពុកម្ដាយវិញតើគិតគួរតែនិយាយ no ឬក៏ yes yes ឬក៏ no ឪពុកម្ដាយយល់ទេយល់ខ្លួននិយាយទេយល់បាញ់យកអីបើងាកទៅតែក្រោយទេមើលអ្នកគ្នាតាក់ទងឪពុកម្ដាយរបស់យើងវិញតើគិតគួរតែគិតយ៉ាងណាយល់ទេ yes ឬក៏ no តាក់ទងចំណុចនេះអត់ដឹង It's okay with it. Have no idea with this. Okay, so basically, right? So example, a person says yes to having sex first. If they change their mind, they say no, you have to take it as a no. It's okay to change your mind. That's what it means. ចឹងតាក់ទងជាមួយនឹងការស្រឡាញ់គ្នាឬក៏ចង់នាំគ្នាទៅណាណាសត្វតែនាំចិត្តដល់ផ្ទះហើយផ្ទះកន្លែងដែលយើងគូថាផ្ទះសំណាក់ទីអីហើយសត្វតែគុំខាងទៀតគឺថា no អញ្ចឹងយើងអាចដូរគំនិតយើងបានយើងអត់ទៅទេជារឿងរបស់យើងគ្មានការចុចខំការអីទេយល់ទេយើងចេះទៅតាមគេតែផ្ទះតាទេចាអូខេតែគឺមានសង្សារមានអីហើយអូខេ Okay, next. So in page, can you go to page 151? Yep, okay. Yeah, okay. So in page 151, right, there's like 5 lists, right? So you have to rank from the least intimate activity to the most intimate activity. So for example, for me, right, introducing parents is the least intimate. Then sex is the most intimate, something like that. Like from 1 to 5, can put the numbers in the heart. Okay. So let them do now, right? Correct? Stop listen. Stop there. Nào,យើងមើលនេះបងប្អូនគ្នាតើទៅពី1ដល់5ហើយយើងគួរតែដាក់នៅលើរូបបេះដូងនេះបងប្អូនគ្នាតោះ go ដាក់សូមដាក់បន្ទុកសកម្មភាពខាងក្រោមពីមានភាពស្និទ្ធស្នាលតិចតួចរហូតដល់សកម្មភាពដែលមានស្និទ្ធស្នាលខ្លាំង ដាក់លេខទៅបងលេខទៅលេខ1នៅលើរូបបេះដូងអាណាដែលដំបងគេទាំងអស់រហូតដល់ចុងក្រោយគេសកម្មភាពដៃគ្នានៅសាធារណៈធម្មតាទេលេខម៉ានដាក់លេខម៉ានរូបបេះដូងហ្នឹងអូខេថើបក៏ធម្មតាដែរថើបថើបមែនទេ Okay let them fill up this to put in the heart first Okay, so after they fill up, right,
the point that we want to share is the fact that people have different boundaries. So something that's okay with me might not be okay with the other person. So it's important in a relationship to communicate our boundaries. អូខេតើតើនៅព្រមដែនកំណត់ហ្នឹងគឺឪពុកម្ដាយរបស់យើងក៏ដូចជាយើងអាចមានដែនកំណត់ក្នុងការសម្រេចចិត្តអូខេដូចជាឪពុកម្ដាយរបស់យើងក៏អាចយល់ព្រមណាអ្នកនេះល្អអ្នកនេះមិនល្អក៏អាចជួយសម្រេចចិត្តរបស់យើងបានអូខេអញ្ចឹងក្នុងនោះជួយបំពេញទៅមកគ្នាលើទី2អង្អែលខាងដៃគូរបស់អ្នកអង្អែលអាចលេខប៉ុន្មានអង្អែលលេខ3បញ្ចប់មែនទេលេខ3ដាក់លេខអានោះ Okay, so they can just fill it up in their own time. I just move on because they're like running a bit back. So next, the last one is having protected sex. So 2 ways is one is limiting the sexual partners, and number 2 is contraceptives. Okay, ចឹងតើតើជាមួយនឹងការការពារអូខេការការពារបើសិនជាតើតើជាមួយចាំមានន័យថាបើយើងមានដៃគូដៃអីណាពេលយើងធំទៅរៀបការរៀបអីឬក៏មិនទាន់ទេកំមុំកន្លោះអីណាអញ្ចឹងការការពារតែយើងគួរតែការពារទៅមកអញ្ចឹងតើតើជាមួយនឹងការកំណត់អូខេយើងមើលនៅក្នុងរូបនេះគឺការកំណត់ណាការកំណត់អូខេកំណត់ត្រឹមដែនអូខេឪពុកម្ដាយរបស់យើងអូខេអត់សំទោសដៃគូរបស់យើងអូខេ Threatening change of getting STD អញ្ចឹងតើតើជាមួយនឹងការការពារ Okay, so I just say the main contraceptive methods. So first one is condoms. The second one is birth control pills. Third is intrauterine device. The last one is emergency contraception pill. But this is not like a guaranteed one. Yeah. So these are some contraceptive methods. ចឹងតើតើជាមួយនឹងមានកំណត់ខ្លះតើតើជាមួយនឹងការការពារខ្លួនរបស់យើងឧទាហរណ៍ថាបាទដូចតែឈ្មោះអញ្ចឹងគាត់លក់អីគេគាត់លក់ស្រោមអនាម័យឆ្នាំអូខេនឹងអូខេអញ្ចឹងទាំងអស់នេះគឺការពារខ្លួនដល់ពេលដែលអត់ទីប្រេបដែរបាទឈ្មោះសម្រាប់អ្នកឈ្មោះជា16 Yes អូខេបែរណាបន្តិចអត់លក់ទេយ៉ាងក្រៅនេះទីមេសួរឈ្មោះម៉ែយ៉ាងទាំងអស់នេះយល់ទាំងអស់គ្នាទេចឹងនេះតើតើជាមួយនឹងការការពារខ្លួនណាអានេះតើតើជាមួយនឹងការការពារខ្លួនទាំងអស់នេះគឺមានលេបថ្នាំណាចងដីស្បូនទាំងអស់នឹងឯងគឺតើតើជាមួយនឹងការការពារអូខេ protect អូខេ yeah great okay thank you okay the next one is so STD, so sexually transmitted disease. So basically where it's like diseases that can be spread through close sexual contact or sexual intercourse. Some of it can also be spread through contact with blood, so infected needles from like tattooing or like drug use. Yep. Okay, ចាំបងប្អូនអ្នកយើងមើលបើសិនតែយើងអត់ចេះការការពារខ្លួនទេណាឧទាហរណ៍តែយើងទៅមានសម្រាប់ឲ្យសំទោសទៅមានដៃគូដៃកង់ជាមួយណាសត្វតែយើងទៅសាក់រូបសាក់អីទាំងអស់ហ្នឹងអាចឆ្លងរោគទេឃើញមែនអាចឆ្លងរោគទេបើយើងទៅសាក់ទៅអីណាឬក៏អ្នកខ្លះញៀនឆ្នាំញៀនអីណាបាទអញ្ចឹងទាំងអស់នេះគឺមានបញ្ហាតែបងប្អូនទាំងអស់នេះគឺប្រត់តែដឹងអញ្ចឹងបញ្ហាទាក់ទងជាមួយនឹងការប្រើស្រោមគឺសំខាន់យល់ទេយាដាយ៉ាត់ធំដាក់ភីតមួយអូខេ Thank you so much. The next one is I just put the common symptoms of STD. So there's genital itching, so itching in that area, or like burning when you pee. There's unusual discharge. There's like some bumps and lumps in the area. There's unusual bleeding and there's pain during sex. So these are some of the common symptoms of STDs. បងប្អូនអរគ្នាគឺតកតងជាមួយនឹងបើសិនតែយើងកន្លងកំមុំតណាបើសិនតែយើងប្រព្រឹត្តមិនល្អណាមានដៃគូដៃកង់ទៅអញ្ចឹងអាការៈដែលយើងមើលឃើញណាដែលយើងមានបញ្ហាណាបងប្អូនដឹងទេនេះឈឺជក់ចាប់តាមសាច់ដុំណែមានអារូបសញ្ញានេះគឺជាចេញអីគឺចេញមុនចេញអីអត់មានទេអានេះនិយាយពីរូបសញ្ញាឯងដែលយើងគួរដល់តែខ្លះមានដៃគូអីទៅវាឈឺជក់ចាប់អូខេចាំមើលនេះមើលនេះដើរត្បិតត្បិតមិនចោះអានេះមើលឈាមអានេះឈឺក្បាលអូខេអានេះគឺសម្បល់វាអត់ស្រួលខ្លួនទេដំបូងYole? Okay, great. Okay, so the last one is so how do you prevent STDs? Obviously, the first step is abstinence, is to prevent yourself from having sex. Don't have sex. That's the first step. Second one is use condoms correctly and consistently. Third is you talk to your partner about their sexual history and so whoever they had sex with and stuff. And the last one is limiting sexual partners, having like one sexual partner. Yeah. ចាំបងប្អូនងាស់ដើម្បីការពារកុំឲ្យមានបញ្ហាឆ្លងរោគអាការៈអីទាំងអស់គ្នានៅពេលដែលយើងកន្លងកំមុំណាមិនចេះតែផ្ដេកតែផ្ដាស់ទេអញ្ចឹងអាចឆ្លងរោគបានទី2គឺបើមានបញ្ហាទាំងអស់នោះតាម
ปักปอลอันนี้ปลายกี่แต่ช่วยนี่ปลายช่วยอันนี้ไม่เทียบคือเราจะสู้ประวัติมันเพียบางอย่างครับบางคลิปเนี่ยสร้างสรรค์ถึงมันโอ้เกิดถึงไอ้เพียบได้โอเคอันนี้ยังไม่เทียบคือไม่เทียบคือเราจะเช็คการเปลี่ยนครัวเยอะคือดังนั้นก่อนเราจะเช็คการเปลี่ยนครัวเยอะคือทานจะได้ทานโอเค great thank you Thank you. Not Okay, hi constant stay over. everyone. Yeah. Yeah, so now we'll be talking about unintended pregnancy and abortion. អូខេយ៉ាអញ្ចឹងបងស្រីគិតនឹងចែកម្លែកកតាមួយទៀតគឺតាក់ទងជាមួយនឹងការមានស្រីពោះអញ្ចឹងអាការៈវាយ៉ាងម៉េចទៅអ្នកខ្លះទៅភ្លឹងគ្នាតាំងពីក្មេងតទៅដូចជាឧទាហរណ៍វិញ្ញាតាមានសង្សារទៅទៅមិនឲ្យគ្រូអាយុ3សារទៅណាទៅណៃទៅស្រាប់តែមានស្រីពោះអញ្ចឹងបងស្រីគិតនឹងបង្ហាញយើងតើអាការៈវាយ៉ាងម៉េចហើយបងសុំទៅធ្វើអ្វីគេខ្លះនៅក្មេងអូខេ Thank you. Okay, so what is unintended pregnancy? It means that you are pregnant by accident, and abortion means that you remove the unborn baby. ជាបងទាំងអស់គ្នាគឺតាក់ទងជាមួយនឹងការមានផ្ទៃពោះដោយអចេតនាស្ដាប់សិនការមានផ្ទៃពោះដោយអចេតនាមានន័យថាបងប្អូនក្មេងៗទៅធ្វើអីផ្ដេបដាក់គឺអត់បានទេតែធ្វើផ្ដេបដាក់គឺប្រយ័ត្នមានភើមជាមួយបាយអូខេអញ្ចឹងមានផ្ទៃពោះដោយសារមានត្រង់តុកយ៉ាងណាគឺមានផ្ទៃពោះដោយសារមានត្រង់តុកអូខេ thank you. Okay, so how do you diagnose a pregnancy? First, you can use pregnancy kits, or you can do medical screening. And if you want to keep the baby, you can raise the baby yourself, or you can give up for adoption. Or if you want to abort the baby, you can take abortion pills or use the manual vacuum aspiration. ចាំបងយើងមើលចំណុចទាំង3មើលបណ្ដាគៀងអស់គ្នាមើលម្នាក់សិនគេថាការត្រួតពិនិត្យណាមានន័យថាបើសិនអ្នកទាំងអស់គ្នាមានបញ្ហាមានផ្ទៃពោះគឺយើងត្រូវតែត្រួតពិនិត្យណាស្អីគេគុណជាសាស្ត្រដោយពិនិត្យជាពិនិត្យគឺឧបករណ៍ពិនិត្យទឹកនោមមានន័យថាអ្នកខ្លះថាខ្ញុំងាប់បន្តខ្ញុំមានសង្សារបានធ្វើឲ្យព្រៀបផ្សាយជាមួយខ្ញុំឥឡូវខ្ញុំមានកូនអីអានេះឯងគេពិនិត្យទឹកនោមហើយទី2គឺតែយើងចាំទុកក៏អត់ក្មេងហ្នឹងបើយើងនៅក្មេងស្រាប់តែធ្វើឲ្យព្រៀបផ្សាយទៅម៉ែអូថាអោយឈួតមានឡប់មានអីធ្វើឲ្យព្រៀបផ្សាយប្រយ័ត្នគួយអីអនាគតក្រុមគ្រួសារអញ្ចឹងទុកឬមិនទុកអានោះរឿងរបស់យើងទី2មួយទៀតគឺវិធីសាស្ត្រក្នុងការបន្លូតកូនយើងនៅក្មេងចេះបន្លូតកូនអត់បានទេខុសច្បាប់ហើយវាអាចធ្វើប៉ះពាល់បាត់បង់ជីវិតយើងទៀតបន្លូតកូនសាប់តែនឹមគ្នាទៅមានទៅនឹមគ្នាទៅបន្លូតកូនចេញអញ្ចឹងណូយកកូនចេញបាទហ្នឹងឯងបន្លូតអញ្ចឹងប្រយ័ត្នមែនទេណាយត្តណាគេធ្វើអីផ្ដាច់ដល់លេងដល់អីមិនទាន់គ្រប់អាយុបានទេណា Okay, thank you. Okay, so now we have a picture of the pregnancy test. So the one on the top is not pregnant, it's 1 line. If it's pregnant, it's usually 2 lines. They say seem to be like COVID test. Rapid test. Yeah, a little bit. Okay, they understand this. Okay. All right. So then we have abortion pills, and then we also have the vacuum suction. So this is how they look like. យកចេញតាក់ទងជាមួយនឹងវិធីសាស្ត្រនៃការបន្លូតកូនយើងឃើញលេបថ្នាំជាមួយគ្រូប្រាប់ប្រពន្ធគ្រូក៏ធ្លាប់លេបដែរចុកពុះបកាច់កិន2ម៉ោងអូខេនេះលេបថ្នាំទី2គេបន្លូតគឺនេះគេចាក់ទាញយកអាកូនចេញមកនោះកុំឲ្យវាមានទៀតបាទឃើញទេអាហ្នឹងហើយគឺទាំងអស់នេះគឺតាក់ទងជាមួយនឹងការបន្លូតអូខេ All right thank you. Okay, so now we'll be moving on to support networks. So can anyone tell me who you can talk to when you are pregnant? Okay, អញ្ចឹងគឺបងស្រីគិតពាក្យតងជាមួយនឹងបើសិនតែយើងមានបញ្ហាទាំងអស់នេះមានផ្ទៃពោះមានអីហើយអយសាហេតុមិនបានរៀបការទាំងអីតែអ្នកណាដែលយើងគួរតែពិភាក្សាជាមួយអ្នកណាយើងគួរពិភាក្សាជាមួយOkay, they say friends. Yeah, correct. So besides friends, you can also talk to a family, or if there's any NGOs there, you can talk to them. And there's a helpline that you can call, Mother's Heart Organization, which is in Cambodia. Okay, ចាំបងប្អូនគ្នាបើមានលក្ខខណ្ឌណាស្ដាប់ពីគ្រូសិន Lida អញ្ចឹងយើងមើលទាំងអស់គ្នាបើមានបញ្ហាណាមួយកូនទាំងអស់គ្នានឹងស្ដាប់ទៅ
លេខដោយគឺមានផ្ទៃពោះនៅក្មេងមិនចង់ឲ្យពុកម្ដាយយើងដឹងអញ្ចឹងវាតែសំខាន់គឺត្រូវនិយាយទៅកាន់មិត្តភ័ក្តិឬក៏អង្គការគេហៅ NGO អង្គការឬក៏ទាក់ទងជាមួយនឹងកន្លែងអង្គការមួយទៀតដែលឈ្មោះថា Mother Heart Organization គឺយើងអាចទាក់ទងទៅបានទាក់ទងជាមួយនឹងបញ្ហានេះបាទអូខេ perfect Okay, great. So what about abortion? It's legal up to the first 12 weeks of pregnancy. And after that, it's only legal if number one, the woman is sick, or the pregnancy is from rape, or the third one is the child has an untreatable illness. And you need to have 2 or more doctors or nurses saying that the abortion is okay. Okay. Check on ngah ni start មើលគ្រូអ្នកទាំងអស់គ្នា Lida យើងមើលអ្នកគ្នាច្បាប់នៃការពន្លូតកូនណាកូនណាការពន្លូតកូនសត្វច្បាប់គឺកូននៅក្នុងផ្ទៃតែមានត្រឹមតែ12សប្តាហ៍ដំបូងបន្ទាប់ពី12សប្តាហ៍ការពន្លូតនឹងក្លាយជាអំពើខុសច្បាប់អត់បានណាអូខេលុះត្រាណាតែម្ដាយមានជំងឺតែពោះពីអីគេកូនពីរំលោភសេសន្តិវៈអូខេការរំលោភតាតាក់តងការទាក់ទងគេកូនក្នុងផ្ទៃដែលមានជំងឺដែលមានអាចជាបានបាទវិជ្ជាបណ្ឌិតនិងគិលានុបដ្ឋាយការស្អីគេចាប់ពី2នាក់ឡើងទៅគឺត្រូវពិនិត្យឲ្យយល់ស្របពីការពន្លូតនេះមានន័យថាក្មេងគឺអាចពន្លូតបានគឺក្នុងច្បាប់យើងគឺក្រោម12សប្តាហ៍បើលើពី12សប្តាហ៍ទៅគឺមិនពន្លូតទេតែពន្លូតខុសច្បាប់យើងមកនេះគឺឈុំមុខនឹងការសម្លាប់កូនយល់ទេអូខេ great. Okay, so why is a safe abortion important? So the first one is for the physical effects is you will have fewer long-term effects from unsafe abortion, and also you will reduce the emotional or mental trauma of a bad abortion. ចឹងតេតងជាមួយនឹងសារៈសំខាន់ឬក៏អូនតេតងជាមួយសារៈសំខាន់ឬក៏សុវត្ថិភាពនៃការពន្លូតចឹងយើងមើលតេតងជាមួយនឹងផ្នែកវិទ្យាសាស្ត្រគឺវាមានបញ្ហាធ្វើឲ្យយើងប៉ះពាល់ណាប៉ះពាល់សុខភាពរបស់យើងគឺរយៈពេលវែងមានតែពន្លូតកូនគឺអត់ល្អទេណាតែធ្វើឲ្យយើងប៉ះពាល់ដល់សុខភាពរបស់យើងហើយទាក់ទងជាមួយនឹងអារម្មណ៍របស់យើងណាអារម្មណ៍របស់យើងគឺអត់ល្អទេគឺមានបញ្ហានេះទាក់ទងជាមួយនឹងការពន្លូតមើលណាអូខេដាវីទៅស៊ីមសន្តិចអូខេ thank you Okay, so thank you so much everyone we'll see you tomorrow the morning okay bye bye okay bye bye